ក្តៅហើយ Manchester United គឺខឹងសម្បារយ៉ាងខ្លាំងនៅសេចក្តីថ្លែងការណ៍ចុងក្រោយរបស់ Paul Pogba ពីមីណាពីលោក Mino Raiola ទីភ្នាក់ងារដ៏ល្បីឈ្មោះលោក Mino Raiola ក៏បានភ្ជាប់អតិថិជនរបស់គាត់ជាមួយនឹងការផ្លាស់ទៅកាន់លេងនៅឯ Juventus នារដូវក្តៅខាងមុខនេះហើយប្រធានក្រុមបិសាក្រហមមានការខឹងសម្បារនឹងអាកប្បកិរិយារបស់គាត់យ៉ាងខ្លាំងទីភ្នាក់ងារជាន់ខ្ពស់លោក Mina Raiola ក៏បានធ្វើឲ្យក្រុមបិសាក្រហមមានការខឹងសម្បារយ៉ាងខ្លាំងដោយអះអាងថាគាត់បានចរចាដើម្បីនាំយក Paul Pogba ត្រឡប់ទៅកាន់ Juventus វិញគូបញ្ជាក់ផងដែរថាម្ចាស់ពានរង្វាន់ World Cup រូបនេះកំពុងតែត្រៀមនៅក្នុងការវិលត្រឡប់ទៅរកសកម្មភាពវិញដែលអាចនឹងកើតឡើងមុនការប្រកួតជាមួយនឹង Manchester City នាថ្ងៃទី8ខែមីនាខាងមុខនេះប៉ុន្តែការផ្ទុះចុងក្រោយរបស់លោក Raiola ក៏បានបញ្ជាក់សារជាថ្មីម្ដងទៀតថាខ្សែបម្រើវ័យ26ឆ្នាំរូបនេះកំពុងតែចង់ចាក់ចេញពីទឹកដី Old Trafford នារដូវក្តៅខាងមុខនេះលោក Raiola ក៏បានប្រាប់នៅបណ្ដាសារព័ត៌មានអ៊ីតាលីថាគាត់មិនដែលបានបាត់បង់នៅស្នាមញញឹមនោះទេប៉ុន្តែគាត់គឺជាកីឡាករដ៏ឆ្នើមម្នាក់ដែលគួរតែលេងនៅក្លឹបដែលអាចលេងដែលអាចមានពានរង្វាន់ UEFA Champions League ឬក៏ប្រជែងនៅពានរង្វាន់ Premier League លើពីនេះទៅទៀតលោកក៏បាននិយាយថា Paul Pogba ចង់លេងនៅកម្រិតខ្ពស់បំផុតមិនធម្មតាទៅមកដល់សោះ Haaland បានក្រងពានរង្វាន់2បាត់នៅក្នុងក្របខ័ណ្ឌបណ្ដាសេរីកាខ្សែប្រយុទ្ធ Erling Haaland ក៏បានទទួលនៅពានរង្វាន់កីឡាករឆ្នើមប្រចាំខែនៅក្នុងក្របខ័ណ្ឌបណ្ដាសេរីកាសម្រាប់ការចាប់ផ្ដើមដ៏អស្ចារ្យរបស់គេនៅក្នុងក្រុម Borussia Dortmund បើទោះបីជាលេងបានត្រឹមតែ49នាទីក៏ដោយគូបញ្ជាក់ផងដែរថាកីឡាករវ័យ19ឆ្នាំរូបនេះបានសុទ្ធបោះបញ្ចូលទីចំនួន5គ្រាប់នៅក្នុងការបង្ហាញខ្លួនពីលើកដំបូងរបស់គេសម្រាប់ក្រុមអាឡឺម៉ង់បន្ទាប់ពីបានបញ្ចប់នៃការផ្ទេរពីក្រុម Red Bull Salzburg កាលពីខែមករាមិនតែប៉ុណ្ណោះ Haaland ក៏បានឈ្នះនៅពានរង្វាន់ Bundesliga Rockets of the Month ផងដែរជាមួយនឹងការសុទ្ធគ្រាប់បាល់ Hat-trick ពីលើកជាប់គ្នានៅត្រឹមតែពីប្រកួតដំបូងរបស់គេនៅក្នុងក្របខ័ណ្ឌ Bundesliga ហើយចាប់តាំងពីពេលនោះមកខ្សែប្រយុទ្ធសញ្ជាតិ Norway រូបនេះក៏បានរកគ្រាប់បាល់បញ្ចូលទី4គ្រាប់បន្ថែមទៀតដើម្បីទទួលបានគ្រាប់បាល់រហូតដល់9គ្រាប់ក្នុងចំណោម6ប្រកួតរបស់ខ្លួនគួររំលឹកផងដែរថា Haaland គឺធ្លាប់មានបានតំណែងតំណងជាមួយនឹងក្លឹបនៅអឺរ៉ុបជាច្រើនដែលរួមទាំង Manchester United Juventus កីឡាកររូបនេះក៏បានធ្វើការសម្រេចចិត្តដ៏ត្រឹមត្រូវមួយនៅក្នុងការផ្លាស់មកចូលរួមជាមួយនឹងក្រុម Borussia Dortmundលោក Michael Owen បានយកក្រុមមួយដែលនឹងឈ្នះរវាងគូ Chelsea និង Manchester United នៅសប្តាហ៍ក្រោយ Manchester United នឹងចូលជួប Chelsea នៅទឹកដី Stamford Bridge នាថ្ងៃទី18ខែកុម្ភៈនៅវេលាម៉ោង3:00រំលងអាធ្រាត្រ
ដែលនឹងមានការផ្សាយផ្ទាល់ទៅលើគេហទំព័រ CTA នៅរកការប្រកួតដ៏សំខាន់មួយសប្តាហ៍ក្រោយនេះមុនការមកដល់របស់ការប្រកួត UEFA Champions League ពាក់ព័ន្ធទៅនឹងការប្រកួតខាងមុខនេះដែរជើងចាស់លោក Michael Owen ក៏បានចេញមកទស្សន៍ទាយនៅលទ្ធផលចុចយកក្រុម Tokyo Chelsea ថាអាចនឹងផ្ដួល Manchester United បានជាមួយនឹងការតតាំងដល់តានតឹងមួយនៅឯ Stamford Bridge នាពេលនោះប្រាប់ទៅសារព័ត៌មានអតីតខ្សែប្រយុទ្ធនៅអង់គ្លេសរូបនេះបាននិយាយថា Manchester United គឺមិនអាចនឹងរកគ្រាប់បាល់បាន3ប្រកួតជាប់គ្នាជាលើកដំបូងនៅក្នុងលីកនៅក្នុងការខកខានកើតឡើងមានតាំងពីឆ្នាំ2016រួមនៅប្រកួតចុងក្រោយទល់ជាមួយនឹងក្រុម Wolves បែបនេះគឺខ្ញុំមិនគិតថាពួកគេអាចនឹងមានឱកាសច្រើននោះទេនៅក្នុងទឹកដីរបស់ Chelsea លោកបានបន្ថែមទៀតថា Chelsea បានផ្ដល់មេរៀន 4-0 នៅឯទឹកដី Old Trafford នាបើករដូវកាលដំបូងបែបនេះខ្ញុំនៅតែរំពឹងថា Chelsea គឺនឹងយកបាន3ពិន្ទុពីការប្រកួតនោះក្រុមលឹកផងដែរថា Chelsea មាន41ពិន្ទុឈរនៅចំណាត់ថ្នាក់ទី4ស្របពេលដែល Manchester United គឺមាន35ពិន្ទុឈរនៅលេខរៀងទី9នៅតារាង Premier League ដែលកត់ត្រឹមចំទី25នេះវីដេអូនេះឧបត្ថម្ភដោយ 7fun7.com ជា website ដែលមានកីឡាកាស៊ីណូបាញ់ត្រី slot និងហ្គេមផ្សេងៗជាច្រើនរយមកទៀតដើម្បីចុះឈ្មោះជាមួយនឹង website សូមចូលទៅកាន់ 7fun7.com ឬក៏ទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ0967788243ឬមួយខ្សែទៀត0888721500លីវើពូលខិតកាន់តែគៀកនៅក្នុងការឈ្នះពានរង្វាន់ Premier League ក្រោយយកឈ្នះទៅលើក្រុម Norwich លីវើពូលបានបន្តកំណត់ត្រាឈ្នះការប្រកួតរបស់ពួកគេនៅ Premier League បន្ទាប់ពីបានយកឈ្នះទៅលើក្រុមបាតារាំង Norwich City ដែលលទ្ធផល 1-0ខ្សែប្រយុទ្ធ Sadio Mane បានបដូរចូលពីកៅអីបំរុងហើយរកបានគ្រាប់បាល់ជ័យជំនះនៅ12នាទីដែលនៅសេសសល់ពីការបញ្ជូនរបស់ប្រធានក្រុមជាដាន Henderson សម្រាប់ជ័យជំនះនេះគឺមានន័យថាក្រុមដែលដឹកនាំដោយលោក Jurgen Klopp ត្រូវការជ័យជំនះ5ប្រកួតនៅក្នុងចំណោម12ប្រកួតចុងក្រោយដើម្បីអាចធានាបានថាពួកគេគឺជាម្ចាស់ក្រុមពានរង្វាន់លីគកំពូលអង់គ្លេសនាឆ្នាំនេះគួរបញ្ជាក់ផងដែរថាបច្ចុប្បន្ន Liverpool ទទួលបានកំណត់ត្រាមិនបរាជ័យ43ប្រកួតដែលគៀកទៅនឹងជាមួយនឹងកំណត់ត្រាដែល Arsenal បានធ្វើបាន49ប្រកួតនោះអ៊ីនទើរមីឡានបានប្រាប់ឲ្យបាសេឡូណាដាក់បញ្ចូលតារាឆ្នើមរបស់ពួកគេរូបនេះនៅក្នុងកិច្ចប្រឹងប្រែងមកចង់បានកីឡាករ Martinez ទៅចូលរួមក្លឹបអ៊ីនទើរមីឡាននឹងទាមទារឲ្យក្រុមបាសេឡូណាដាក់បញ្ចូលឈ្មោះកីឡាករ Griezmann នៅក្នុងកិច្ចប្រឹងប្រែងផ្ទេដ៏មានសក្តានុពលណាមួយសម្រាប់ការចុះហត្ថលេខាទៅលើខ្សែប្រយុទ្ធរបស់ពួកគេនោះគឺកីឡាករ Martinez គួរបញ្ជាក់ផងដែរថាកីឡាករវ័យ22ឆ្នាំរូបនេះបានរីករាយជាមួយនឹងរដូវកាលដ៏អស្ចារ្យបំផុតមួយនៅក្នុងប្រទេសអ៊ីតាលីដែលបានសុទ្ធបញ្ចូលទី16គ្រាប់ហើយនៅក្នុងការប្រកួតទាំងអស់ហើយត្រូវបានគេគិតថាជាគោលដៅទី1របស់បាសេឡូណា
សម្រាប់រដូវក្តៅខាងមុខនេះផងដែរប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក្រុម Inter Milan គឺមានការស្ទាក់ស្ទើរនៅក្នុងការអនុញ្ញាតឲ្យកីឡាកររូបនេះចាក់ចេញទៅគណៈដែលពួកគេមិនទាន់អាចរកអ្នកមកជំនួសតំណែងដែលស័ក្តិសមសម្រាប់កីឡាកររូបនេះនៅឡើយទេហើយយ៉ាងណាមិញបើយោងទៅតាមសារព័ត៌មាន Mondo Deportivo ក៏បានឲ្យដឹងថាក្លឹប Inter Milan នឹងដាក់តម្លៃខ្លួនប្រមាណជា 93.4 លានផោនប៉ុន្តែក្លឹបនៅ La Liga ហាក់មានការស្ទាក់ស្ទើរនៅក្នុងការបំពេញនៅតម្លៃឈ្នួលដ៏ខ្ពស់មួយនេះដោយសារតែខ្លាចជាប់បម្រាមរបស់ FIFA Financial Fair Play លើសពីនេះទៅទៀតតាមបើយោងទៅតាមរបាយការណ៍ពី Toto Sport បានឲ្យដឹងថាបាសេឡូណាគឺនឹងផ្ដល់ជូនកីឡាករជំនួសវិញដូចជាកីឡាករ Vidal កីឡាករ Alena កីឡាករ Philippe Coutinho ឬក៏កីឡាករ Todibo ជាថ្នូរសម្រាប់ខ្សែប្រយុទ្ធរូបនេះខណៈដែលក្រុម Inter Milan ហាក់ពេញចិត្តចំពោះតែកីឡាករ Griezmann នៅក្នុងកិច្ចប្រឹងប្រែងមួយនេះតែប៉ុណ្ណោះបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ